Day ទី3 program សាងជីវិតថ្មីហៅលុយចូលគ្រប់ទិសទី Day នេះគឺសំខាន់ខ្លាំងមែនទែននៅពេលដែលយើងបាន clear ធម៌ពលជាមួយលុយហើយយើងក៏ត្រូវសាងពាក្យ program ដើម្បីហៅលុយចូលមកក្នុងជីវិតរបស់យើងអាចនិយាយបានថាវាជាកថាហៅលុយក៏ថាបានណាបើអ្នកចង់ឲ្យលុយរត់ចូលមកក្នុងជីវិតរបស់អ្នកអ្នកត្រូវហ្វឹកនិយាយភាសាល្អៗឲ្យដល់លុយអញ្ចឹងសម្រាប់คลิปនេះអ្នកនរគ្នាអាចបើកស្ដាប់ហើយនិយាយតាមបានមួយថ្ងៃ3ដងកាន់តែល្អលុយនឹងចូលមកលឿនលឿនចាប់ពីពេលនេះទៅនឹងចាយលុយស្ទើរតែមិនទាន់លុយចាស់មិនទាន់បានចាយលុយថ្មីចូលមកទៀតហើយលុយចាស់នៅដេកក្នុងកុងធនាគារមិនទាន់បានចាយមិនទាន់បាន shopping មិនទាន់បានទិញអ្វីសោះលុយថ្មីចូលមកជាបន្តបន្ទាប់លុយចាយស្ទើរតែមិនទាន់លុយពេញទូលុយពេញកុងទាំងមាសទាំងទ្រព្យសម្បត្តិអលង្ការជាច្រើនសន្ធឹកសន្ធាប់លុយចាស់ក៏កើនលុយថ្មីក៏ចូលមិនឈប់ដេកលុយក៏ចូលដើរលុយក៏ចូលនិយាយអ្វីចេញមកក៏คล้ายជាមាសជាប្រាក់ពេលខ្លះមិនទាន់បាននិយាយមកផងគ្រាន់តែគិតក៏ជោគជ័យបាត់ទៅហើយលុយហូរចូលគ្រប់ទិសទីគ្រប់ផ្លូវលុយរបស់ខ្ញុំកើនឡើងកើនឡើងជារៀងរាល់ថ្ងៃមិនថាខ្ញុំធ្វើអ្វីខ្ញុំបានទទួលការជ្រោមជ្រែងគ្រប់ទិសទីលុយនៃការសាងល្អលុយនៃក្តីសុខ Happy Money គ្រប់យ៉ាងដែលចូលមកមិនដែលទន្ទឹងរង់ចាំតែកើនឡើងមហាសាលពីមួយថ្ងៃទៅមួយថ្ងៃទាំងយប់ទាំងថ្ងៃគ្រប់ពេលវេលាខ្យល់ដង្ហើមចេញចូលជាខ្យល់ដង្ហើមនៃភាពជោគជ័យខ្យល់ដង្ហើមចេញចូលជាខ្យល់ដង្ហើមនៃភាពស្ដុកស្ដំចក្រវាលជ្រោមជ្រែងខ្ញុំជានិច្ចខ្ញុំមាន idea ល្អៗដែលផ្ដល់ឲ្យដល់ការគិតល្អៗហើយការគិតល្អៗក៏សាងគ្រាប់លុយអាជីពល្អៗឲ្យដល់ជីវិតខ្ញុំមហាសាលជីវិតខ្ញុំពេលនេះជួបតែមនុស្សល្អនៅជុំវិញខ្លួនគ្រួសារក៏ល្អកូនក៏ល្អមិត្តរួមការងារក៏ល្អអតិថិជនក៏ល្អគ្រប់យ៉ាងចក្រវាលបានរៀបចំឲ្យខ្ញុំយ៉ាងងាយស្រួលកាន់តែខ្ញុំអារម្មណ៍ល្អមានក្តីសុខរឿងរ៉ាវល្អៗចូលមកយ៉ាងច្រើនមហាសាលបែប Infinity នេះហើយគឺជាភាសានៃការសាងលុយអញ្ចឹងអ្នកនរគ្នាក៏ហ្វឹកនៅក្នុងការនិយាយភាសាល្អៗការ program ល្អៗដល់ជីវិតយើងបើយើងអាច program ពាក្យល្អៗរហូតដល់យើងលែងចាំពាក្យមិនល្អហ្នឹងហើយជាចំណុច